តារាចម្រៀង NG ឲ្យដឹងថាក្រោយពីរៀបការមានគ្រួសារកាលពីថ្ងៃទី27ខែមេសាឆ្នាំ2018រួចមកនាងពុំមានបទចម្រៀងអ្វីថ្មីនៅផលិតកម្ម Sunday ឡើយតែត្រៀមនឹងចេញក្នុងពេលឆាប់ៗខាងមុខនេះដើម្បីបំពេញចិត្តអ្នកគាំទ្រនាំមកជូនដល់រឿងវងវែងភ្លើងទស្សនាភាគថ្មីលើសូយោរដ្ឋថ្ងៃច័ន្ទដល់ថ្ងៃពុធទោះបីជា NG មានបទចម្រៀងថ្មីនៅក្នុងផលិតកម្មនេះយ៉ាងណាក្តីតែនាងគ្មានឱកាសបានថត MV នោះទេបានត្រឹមតែបញ្ចេញសម្លេងប៉ុណ្ណោះក្រុមហេតផស្វាមីមិនអនុញ្ញាតឲ្យសម្ដែងដោយមិនចង់ឲ្យបរោះផ្សេងមកប៉ះពាល់នាងក្រៅពីខ្លួនឡើយ NG បាននិយាយថាដោយសារតែស្វាមីស្រឡាញ់ខ្លាំងទើបប្រច័ណ្ឌមិនចង់ឲ្យបរោះផ្សេងមកប៉ះពាល់ខ្លួននៅពេលសម្ដែងក្នុង MV ដូចដឹងស្រាប់ហើយនៅពេលសម្ដែងគឺតែងតែត្រូវសម្ដែងឲ្យសមដូច្នេះការប៉ះដៃគ្នារវាងតួប្រុសនិងតួស្រីតែងតែមានការហាមប្រាមមិនឲ្យ NG ចេញថត MV បទចម្រៀងមិនបានធ្វើឲ្យម្ចាស់បទពេលអូនមានអ្នកថ្មីសន្យាគុំយមបានទេមិនបានខឹងស្វាមីអ្វីឡើយផ្ទុយទៅវិញនាងបែរជាអរគុណដល់សំណព្វចិត្តដែលស្រឡាញ់យកចិត្តទុកដាក់មើលថែខ្លួនបានយ៉ាងល្អបន្ទាប់ពីអ្នកមានគុណចំពោះរឿងឈប់ពីអាជីពសិល្បៈទាំងស្រុង NG មិនដឹងច្បាស់នោះទេអាស្រ័យទៅលើពេលវេលានាថ្ងៃខាងមុខទៀតប្រែប្រួលទៅជាយ៉ាងណាវិញ